ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសគណៈពេលនេះដែរសូមបង្ហាញរំពុកម៉ែបងប្អូនមកតាមដានស្ដាប់នៅអត្ថបទព័ត៌មានមួយចាសក្រោមចំណងជើងថាមិនគួរឲ្យជឿពិធីមង្គលការលោកផែសវណ្ណរិទ្ធនិងកញ្ញាធីសវណ្ណថាទាំងមួយត្រៀមតុកទទួលចំនួនតែចាតើចំនួនប៉ុន្មានឥឡូវយើងមកតាមដានទាំងអស់គ្នាចាមហាជនជាច្រើនបានជ្រាបដឹងហើយថាលោកផែសវណ្ណរិទ្ធនិងកញ្ញាធីសវណ្ណថាដែលអ្នកទាំងពីរបានស្រឡាញ់គ្នាអស់រយៈពេល6ឆ្នាំមកហើយចាហើយអ្វីដែលជាការទន្ទឹងរង់ចាំរបស់អ្នកទាំងពីរនោះគឺបានមកដល់ហើយដោយថ្ងៃនេះទី1ខែវិច្ឆិកាឆ្នាំ2019ត្រូវជាថ្ងៃជ័យសិរីមង្គលថ្ងៃរៀបអាពាហ៍ពិពាហ៍របស់អ្នកទាំងពីរផងដែរជាក់ស្ដែងពិធីរៀបមង្គលការរបស់កញ្ញាធីសវណ្ណថារួមជាមួយគូស្នេហ៍លោកផែសវណ្ណរិទ្ធនិងចានឹងប្រារព្ធធ្វើឡើងក្រោមការអញ្ជើញចូលរួមពីភ្ញៀវកិត្តិយសដែលជាសាច់ញាតិនិងមិត្តភក្តិជិតដិតបន្តិចបន្តួចតែប៉ុណ្ណោះចាដែលពិធីមួយនេះនឹងប្រារព្ធធ្វើឡើងនៅវេលាម៉ោង 5:30 នាទីល្ងាចនេះស្ថិតក្នុងឃុំថ្មដងចាឃុំថ្មដងពៅស្រុកថ្មបាំងខេត្តកោះកុងចាគឺតំបន់អរ៉ែងគូបញ្ជាក់ថាតកតងចំពោះពិធីមង្គលការរបស់កញ្ញាធីសវណ្ណថានៅឯតំបន់អរ៉ែងនេះបើតាមរយៈកិច្ចសម្ភាររបស់លោកខេសុន1ជាមួយកញ្ញាធីសវណ្ណថានៅថ្ងៃទី28ចាសសំទោសនៅនាទីទី28ចាលោកខេសុន1បានសួរទៅកាន់កញ្ញាធីសវណ្ណថាថាតើពិធីមង្គលការនេះរៀបចំចំនួនប៉ុន្មានតុកក្នុងនោះដែរកញ្ញាធីសវណ្ណថាបានបញ្ជាក់ប្រាប់ថាពិធីមង្គលការរបស់នាងគឺរៀបចំតែ11តុកតែប៉ុណ្ណោះហើយរូបនាងនឹងធ្វើពិធីកាត់ចំណងដៃនៅឯទីក្រុងភ្នំពេញវិញចា៎អញ្ចឹងតើតើនឹងអត្ថបទព័ត៌មាននេះដែរគេសូមបញ្ចប់តែត្រឹមប៉ុណ្្នឹងចា៎សូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅព័ត៌មានពី Channel នេះខ្ញុំផងដែរចា៎ជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចា៎សូមអរគុណសូមគោរពលា